ជាកីឡាករដែលហ្វឹកហាត់នៅក្នុងក្លឹបកងពលតូចតបពិសេសឆាត់យូង911លោកគ្រូបង្ហាត់គឺលោកហងស៊ឿនអស់លោកលោកស្រីនៅនេះកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់គុណខ្មែរកណ្ដាប់ដៃគ្មានតាប្រហាកែងលេចិនទ្រីប្រមត្តទស្សនិកជនមកទស្សនាទឹកទី1ចំនួនរវាងកីឡាករកម្ពុជានិងកីឡាករថៃមង្គលក្រហមឡៅចន្ទ្រាកីឡាករដែលចេញពីត្រកូលឡៅមានបងប្រុសឡៅស៊ីណាតរបស់គាត់មានឡៅចន្ទ្រាឡៅចត្រាបាទលេចធ្លោខ្លាំងអារយានេះទាំងឡៅចន្ទ្រានិងឡៅចត្រាប៉ុន្តែក៏ទទួលបាននៅការរិះគន់មួយចំនួនដែរដោយសារមួយរយៈនេះឡៅចន្ទ្រាគេផ្ដោតទៅលើវិស័យសិល្បៈខាងចម្រៀងនឹងអីណានេះឯណោះចឹងទៅបាទមិនសូវជាបឹងប្រែងយកចិត្តទុកដាក់ជាមួយនឹងការប្រភពកំណើតរបស់ខ្លួនគឺជាកីឡាករអាជីពបាទគុនខ្មែរបាទឡើយនេះមិនដឹងថាម៉េចទេព្រោះអាចនឹងមានការកែសម្រួលនៅអ្វីដែលជាចំណុចខ្វះខាតឬក៏យ៉ាងណាឥឡូវយើងចាំមើលការប្រកួតទាំងអស់គ្នាមកដល់ពេលនេះមិនទាន់មានការប្រកួតណាមួយដែលជក់ចិត្តនៅឡើយទេរិចឆ្វេងបាទម៉ាត់ឆ្វេងម្ដាយពីឡៅចន្ទ្រាអូលឿនពេកមើលដៃឆ្វេងអត់ຕົកអត់ចង់ទាន់មិញអែស្រាមមួយជើងពីពេជ្ររុនឡៅចន្ទ្រាញាក់ពេជ្ររុនជាយាមតក់ clear ចេញពីជ្រុង90ចូលចាប់ទូបជាប់កាច់អញ្ញាក្រាលោកឡុងវិបុលបុរសសង្ហាជើងសក់បាត់បាទធ្វើការបំបែកយ៉ាតបស្រាប់មកជើងទៅលើឡៃចន្ទ្រាចន្ទ្រាណែម៉ាត់ឆ្វេងខាវស្ដាំពីដៃទៅលើបច្ចរុនរត់ជាយាមអោបជាប់មកហើយឡៅចន្ទ្រាមានអាការៈបេះកែងមកនេះមានប្រហែសបន្លោះបោះកែងបានហើយបាត់ជាក់ខ្លួនអោបទៅជួយក្លាសេឡូវណែដរិចស្ដាំម្ដាយក៏ដាប់ដៃសរជ័យផ្លាច់ចំកណ្ដាលភក្ត្រាពេជ្ររុនអញ្ញាកណ្ដាលធ្វើការពមៀនហើយបាទវាយសាររាប់រយប្រកួតហើយនៅស្ទៀបស្ទុំក្នុងការនេះឆ្វេងស្ដាំពីដៃពីពេជ្ររុនចុងគងឡៅចន្ទ្រាយ៉ាក្រាលបំបែកតបវិញមកជើងទៅលើភិជ្ជរុនភិជ្ជរុនតបស្រាំមកជើងសងលើកស្មងរាប់ចន្ទ្រាដើរចូលដរិចស្ដាប់ផាត់ឆ្វេងចប់ទឹកទី1បាទប្រមិត្តទស្សនិកជនមកទស្សនាទឹកទី2អូស្ដាំទៅលើចន្ទ្រាចន្ទ្រានៅតែដើរចូលណែមាត់ឆ្វេងខាវស្ដាំទៅលើដងខ្លួនភិជ្ជរុនអញ្ញាកដាលបំបែកក្រោមកជើងទៅលើភិជ្ជរុនប
បិញរុនទឹកស្រាំមកជើងទៅលើឡៅចន្ទ្រាញ៉ែដើរចូលបាត់កែងមួយកែងទៅលើឡៅចន្ទ្រាកាច់បង្វល់ពីរជុំកាច់ក្រៀបជាប់បញ្ញាក្រាលបំបែកអានណែឆ្វេងមួយដៃអបាញ់មិញជុំគុំពេជ្ររុនអញ្ញាក្រៅនេះរហ័សបាទប្រមានទៅលើពេជ្ររុនឆ្លៀតឱកាសឡើងជុំគុំចំប្រាប់ការពារឡៅចន្ទ្រាអបាញ់មិញប៉ុន្តែដោយឡៅចន្ទ្រាមិនទម្រុនទេណែកណ្ដាប់ដៃស្បាំឆ្វេងពីរដៃវាយទៅលើដងខ្លួនពេជ្ររុនពេជ្ររុនសងមួយជុំគុំចង្គង់លៅចន្ទ្រាចាក់ចូលមួយចង្គង់ណែនណាមកទីឡាឡៅអញ្ញាក្រាបំផៃដើរចូលចាប់ភិជ្ជរុនផ្ទាស់ជាប់ចង្គង់ភិជ្ជរុនចេញមកមុនចង្គង់លៅចន្ទ្រាចាក់ចូលមួយចង្គង់សងអញ្ញាក្រាបំផៃហើយហើយចូលចាប់ទោះជាប់ឱកាសជុំគុំខាងណាចេញមុនអញ្ញាក្រាលបំបែករិចស្ដាំម្រៃទៅលើភិជ្ជរុនភិជ្ជរុនញាក់បោះជុំគុំវែងជុំគុំទៅលើឡៅចន្ទ្រាឡៅចន្ទ្រាណែដែររិចស្ដាំមាត់ឆ្វេងពីដៃចូលកដាលភក្ត្រាភិជ្ជរុនចប់ទឹកទី2ទឹកទី3កំពូលក្រហមកីឡាករកម្ពុជាឡៅចន្ទ្រាកំពូលខៀវកីឡាករថៃភិជ្ជរុនចូលចាប់អញ្ញាកដាលបំបែកទកស្ដាំមកជើងទៅលើពេជ្ររុនពេជ្ររុនទកស្ដាំឡៅចន្ទ្រាដរិចស្ដាំមាត់ឆ្វេងបោះចង្គង់វែងមកចង្គង់ទៅលើឡៅចន្ទ្រាចាប់ជាប់ជ្រែងឲ្យចង្គង់ពេជ្ររុនចង្គង់ឡៅចន្ទ្រាអញ្ញាកដាលបំបែកទកឆ្វេងមកជើងទៅលើពេជ្ររុនមួយចង្គង់វែងទៅលើដងខ្លួនបច្ចរុនអោបក្រៀបជាប់ចង្គង់ឡៅចន្ទ្រាអញ្ញាក្រាលោកឡុងវិបុលបំបែកចង្គង់ឡៅចន្ទ្រាទល់ហើយចង្គង់បច្ចរុនចង្គង់ឡៅចន្ទ្រាកែងឡៅចន្ទ្រាចង្គង់បច្ចរុនអូចំប្រាប់ការពៀឡៅចន្ទ្រាទៅហើយបាទស
ុំសម្រួលពីនេះបាទទើបពមានលោកមុនម្ដងឥឡូវម្ដងនេះចំកន្លែងដដែលទៀតបាទបាទចំពេញមួយទំហឹងតែម្ដងបាទអនុញ្ញាតឲ្យសម្រាប់2នាទីដើម្បីសម្រួលសរសៃឡើងវិញបាទមិញអញ្ញាកដាលពមានមួយលើកហើយនៅក្នុងទឹកទី2ឥឡូវនេះចូលដល់ទឹកទី3មកជង្គង់ទៀតបាទឡៅស៊ីណាតនេះយើងមើលរូបភាពយឺតៗទាំងអស់គ្នាឡៅស៊ីណាតគេឡើងទៅឲ្យទឹកផ្ទាល់ផងនេះលុចមកជង្គង់លុចណែនប៉ែអត់ឈឺបានចម្លែកបួកអូយធ្វើមុខឡើងជូហិញចឹងមិនចង់ប្រាប់ទៅដល់បងប្អូននារីគ្មានថ្ងៃយល់ទេបាទតាល់តែបរោះដូចគ្នាមិនមានអារម្មណ៍ថាក្តុកក្តួលយ៉ាងណាបាទអញ្ញាកដាលនឹងពមានទៅលើភិជ្ជរុនមសាទៀតហើយលើកទី2បាទបើនៅតែបន្តការពឹសនឹងប័ណ្ណបញ្ជានៃការប្រកួតទៀតគឺប្រឈមនឹងការកាត់ពិន្ទុហើយចូលចាប់ជង្គង់ពេជ្ររុនចាប់ទឹកទី3ទឹកទី4ជង្គង់ពេជ្ររុនកែងឡៅចន្ទ្រាជង្គង់ម្នាក់មួយជង្គង់អញ្ញាក្រាលបំផែកជង្គង់វែងពេជ្ររុនកែងឡៅចន្ទ្រាជង្គង់ឡៅចន្ទ្រាកែងឡៅចន្ទ្រាអាបេះបេះតិចតិចហ្នឹងអាចដួលក្រាំងអត់ដឹងខ្លួនហ្នឹងអញ្ញាកដាលបំបែកទឹកឆ្វេងមកជើងទៅលើពេជ្ររុនញ៉ាក់ទឹកឆ្វេងមាត់ឆ្វេងថែមអីទៀតជង្គង់វែងពេជ្ររុនចូលចាប់ជង្គង់ឡៅចន្ទ្រាកែងឡៅចន្ទ្រាអូចូលអាក្បាច់ពិសេសឡៅចន្ទ្រាតែចាប់ចឹងមករហូតហើយទៅទៀតឡើយជង្គង់ឡៅចន្ទ្រាមកផ្លាច់ទៀតឡើយកែងហ្នឹងកែងឡៅចន្ទ្រាជង្គង់ឡៅចន្ទ្រាកែងឡៅចន្ទ្រាប្រាប់ហើយហើយតាចូលអានឹងចូលស៊ុបឺឡៅចន្ទ្រាហើយឱកាសឡៅចន្ទ្រាអានឹងតាអានឹងគេអាស៊ុបឺចូលស៊ុបឺឡៅចន្ទ្រាឲ្យតាចាប់បានឲ្យបេះបេះញាប់ចឹងអត់យូរទេដូចអ្វីដែលខ្ញុំបានជម្រាបជូនចឹងព្រោះអានេះជាក្បាច់សម្រាប់ឡៅចន្ទ្រាហើយឲ្យតាក្តោបជាប់ហើយកែងនៅវិក្រមបេះញាប់ចប់សាប់គ្រប់ហើយនេះតានេះមកនេះដកឃ្លាចេញមកញាក់ចង្គង់បាច់បេះមកកែងស្ដាំចំម៉ងតុងបាទពេញគុំធៀមហ្នឹងលុចថែមមកចង្គង់ទៀតបេះមួយទៀតអូអាទី2ទៅបណ្ដោយបាទកែងទី1កំពុងតែងល់ហើយហ្នឹងបាទទៅមកចង្គង់បុកថែមមកកែងទៀតចប់សពគ្រប់អាហ្នឹងគេហៅក្បាច់ស៊ុបឺរបស់ឡៅចន្ទ្រាហ្នឹងបង្គោលក្រហមកីឡាករឡៅចន្ទ្រា
ឈ្នះកីឡាករមង្គលខៀវដោយកីឡាករមង្គលខៀវសន្លប់ទៅក្នុងទឹកទី4ហើយជាលទ្ធផលគឺឡៅចន្ទ្រាផ្ដួលភិចរុនឲ្យសន្លប់ដោយ